កង្ខសោត 3ដក50ទំព័រ288ខ71សម័យមួយព្រះដ៏មានព្រះភ័ក្ត្រទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិតសេដ្ឋីជាតិក្រុងសាវត្ថីក្នុងទីនោះព្រះដ៏មានព្រះភ័ក្ត្រទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយភិក្ខុទាំងនោះបានទទួលស្ដាប់ព្រះពុទ្ធដីកាព្រះដ៏មានព្រះភ័ក្ត្រថាព្រះករុណាព្រះអង្គព្រះដ៏មានព្រះភ័ក្ត្រទ្រង់ត្រាស់ដូច្នេះថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលបរិបូរណ៍ដោយសិលបរិបូរណ៍ដោយបាតិមោក្ខជាអ្នកសង្រួមក្នុងបរិមោក្ខសង្វរៈបរិបូរណ៍ដោយអចរៈនិងកោចរៈជាអ្នកឃើញនៅភ័យក្នុងទោសមានប្រមាណតែជាអ្នកសមាទានសិក្សាក្នុងសិក្ខាបទទាំងឡាយមនាលភិក្ខុទាំងឡាយបើភិក្ខុក៏បីប្រាថ្នាថាអាត្មាអញក៏បីជាទីស្រឡាញ់ក៏ជាទីកប់ចិត្តជាទីគោរពជាទីសរសើរនៃសព្រះមចារីបុគ្គលទាំងឡាយភិក្ខុនោះគួរជាអ្នកបំពេញក្នុងសិលប្រកបរឿយៗនៅការរំងាំនៅចិត្តខាងក្នុងមានឈានមិនសាបសូន្យប្រកបដោយវិបស្សនាញាណជាអ្នកចម្រើននៅសញ្ញាគិរៈផ្ទះស្ងាត់មនាលភិក្ខុទាំងឡាយបើភិក្ខុក៏បីប្រាថ្នាថាអាត្មាអញគួរជាបុគ្គលបាននៅជីវរបានបាតសេនាសនៈគិលានបច្ច័យភេសជ្ជៈបរិខាភិក្ខុនោះគួរជាអ្នកបំពេញក្នុងសិលប្រកបរឿយៗនៅការរងំនៅចិត្តខាងក្នុងមានឈានមិនសាបសូន្យប្រកបដោយវិបស្សនាញាណជាអ្នកចម្រើននៅសញ្ញាគិរៈមនាលភិក្ខុទាំងឡាយបើភិក្ខុក៏បីប្រាថ្នាថាអាត្មាអញប្រើប្រាស់ចីវរបណ្ឌបាតសេនាសនៈគិលានបច្ច័យភេសជ្ជៈបរិខាទាំងឡាយរបស់ទាយកណាការឲ្យនៅបច្ច័យទាំងនោះរបស់ទេយៈទាំងនោះសូមឲ្យមានផលច្រើនមានអានិសង្សច្រើនភិក្ខុនោះគួរជាអ្នកបំពេញក្នុងសិលជាអ្នកចម្រើនសញ្ញាគិរៈមនាលភិក្ខុទាំងឡាយបើភិក្ខុក៏បីប្រាថ្នាថាពួកប្រែតជាញាតិសាលោហិតណារបស់អាត្មាអញដែលធ្វើមរណកាលស្លាប់ទៅហើយមានចិត្តជ្រះថ្លារលឹករឿយរឿយការរលឹកនោះរបស់ប្រែតទាំងនោះសូមឲ្យមានផលច្រើនមានអានិសង្សច្រើនភិក្ខុនោះគួរជាអ្នកបំពេញក្នុងសិលជាអ្នកចម្រើននៅសញ្ញាគិរៈមនាលភិក្ខុទាំងឡាយបើភិក្ខុក៏បីប្រាថ្នាថាអាត្មាអញក៏បីជាអ្នកសន្តោសដោយចីវរបណ្ឌបាតសេនាសនៈគិលានបច្ច័យភេសជ្ជៈបរិខាតាមមានតាមបានភិក្ខុនោះគួរជាអ្នកបំពេញក្នុងសិលជាអ្នកចម្រើននៅសញ្ញាគិរៈមនាលភិក្ខុទាំងឡាយបើភិក្ខុក៏បីប្រាថ្នាថាអាត្មាអញក៏បីជាអ្នកអត់ធន់នៅត្រជាក់ក្តៅការក្លៀនការស្រែកសម្ផស្សរបោមមុខខ្យល់កម្ដៅថ្ងៃនិងពោះតូចពោះធំជាអ្នកអត់សង្កត់នៅកន្លងនៃពាក្យដែលគេនិយាយអាក្រក់មកកាន់សោតទ្វាដែលញ៉ាំងទុកឲ្យកើតឡើងនាំឲ្យវេទនាប្រព្រឹត្តទៅក្នុងសរីរៈជាទុក្ខខ្លាខ្លាំងខ្លោចផ្សាមិនជាទីត្រេកអរមិនជាទីកប់ចិត្តជាទីនាំទៅនៅជីវិតភិក្ខុនោះជាអ្នកបំពេញក្នុងសិលជាអ្នកចម្រើននៅសញ្ញាគិរៈមនាលភិក្ខុទាំងឡាយបើភិក្ខុក៏បីប្រាថ្នាថាអាត្មាអញក៏បីអត់ធន់នៅសេចក្តីអបសោកក្នុងនេកមៈនិងសេចក្តីត្រេកអរក្នុងកាមគុណឯសេចក្តីត្រេកអរនិងសេចក្តីអបសោកក្នុងនេកមៈនិងសេចក្តីត្រេកអរក្នុងកាមគុណកុំក៏បីគ្របសង្កត់នៅអាត្មាអញឡើយអាត្មាអញក៏បីគ្របសង្កត់នៅសេចក្តីអបសោកក្នុងនេកមៈនិងសេចក្តីត្រេកអរក្នុងកាមគុណដែលកើតឡើងហើយភិក្ខុនោះគួរជាអ្នកបំពេញក្នុងសិលជាអ្នកចម្រើននៅសញ្ញាគិរៈមនាលភិក្ខុទាំងឡាយបើភិក្ខុក៏បីប្រាថ្នាថាអាត្មាអញក៏បីជាអ្នកគ្របសង្កត់នៅអារម្មណ៍ដែលគួរខ្លាចឯអារម្មណ៍ដែលគួរខ្លាចកុំក៏បីគ្របសង្កត់នៅអាត្មាអញឡើយអាត្មាអញក៏បីគ្របសង្កត់នៅអារម្មណ៍ដែលគួរខ្លាចដែលកើតឡើងហើយភិក្ខុនោះគួរជាអ្នកបំពេញក្នុងសិល ជាអ្នកចម្រើននៅសញ្ញាកិរិយមនាភិក្ខុទាំងឡាយ បើភិក្ខុកបីប្រាថ្នាថា អាត្មាអញមិនគប្បីបានដោយមិនបាច់ប្រាថ្នា បានដោយងាយ បានដោយមិនលំបាក នៅចតថឈានទាំងកិរិយានៅជាសុខក្នុងបច្ចុប្បន្នដែលអាស្រ័យនៅចិត្ត ភិក្ខុនោះគួរជាអ្នកបំពេញក្នុងសិល ជាអ្នកចម្រើននៅសញ្ញាកិរិយមនាភិក្ខុទាំងឡាយ បើភិក្ខុកបីប្រាថ្នាថា អាត្មាអញកបីធ្វើឲ្យជាច្បាស់ដោយបញ្ញាដ៏ឧត្តមដោយខ្លួនឯងក្នុងបច្ចុប្បន្ន បានដល់នៅចេតោវិមុត បញ្ញាវិមុត ដែលមិនមានអាសវៈ ព្រោះអស់អាសវៈហើយ សម្រាប់សម្រាននៅ ភិក្ខុនោះគួរជាអ្នកបំពេញក្នុងសិល ប្រកបនៅការរងំនៅចិត្តខាងក្នុង មានឈានមិនសាបសូន្យ ប្រកបដោយវិបស្សនាញាណ ជាអ្នកចម្រើននៅសញ្ញាគិរិយពាក្យណាដែលតថាគតពោលហើយថា មនាលភិក្ខុទាំងឡាយ ភិក្ខុទាំងឡាយគប្បីបរិបូរដោយសិល ដោយបាតិមោក ចូលសង្រួមក្នុងបរមោកសង្វរៈ បរិបូរដោយអចរៈនិងកោចរៈ ឃើញភ័យក្នុងទោសមានប្រមាណតិច សមាទានសិក្សាក្នុងសិក្ខាបទទាំងឡាយ ពាក្យនោះតថាគតពោលហើយ ព្រោះអាស្រ័យហេតុនេះឯង។ ចំអកង្ខសោត។